គម្រោងចម្លើយវិញ្ញាសាវប្បធម៌ទូទៅវិញ្ញាសាប្រឡងជ្រើសរើសមន្ត្រីរាជការឆ្នាំ2009កម្រិតបឋមសម័យប្រឡងថ្ងៃទី28ខែមិនិនាឆ្នាំ2009វិញ្ញាសាវប្បធម៌ទូទៅរយៈពេល2ម៉ោងដូចម្តេចដែលហៅថាផ្លូវជនបទផ្លូវជនបទសំដៅដល់ផ្លូវដីដែលតភ្ជាប់ពីផ្លូវជាតិឬផ្លូវខេត្តឆ្ពោះទៅភូមិឬឃុំនៅជនបទ2ចូលអ្នកបង្ហាញអំពីវិបាកនៃការប្រើប្រាស់គ្រឿងញៀនរួមមានដូចខាងក្រោមធ្វើឲ្យបាត់បង់ស្មារតីបណ្ដាលឲ្យខ្សោយបាត់បង់មិត្តភ័ក្តិបងប្អូនឪពុកម្ដាយនិងគ្រួសារជាដើមបាត់បង់កិត្តិយសខ្លួនឯងគ្រួសារនិងសង្គមស្អប់ខ្ពើមបាត់បង់ទ្រព្យសម្បត្តិកម្លាំងពលំខ្សោយស្លេកស្លាំងខ្លាចជាចោរលួចចោរប្លន់និងអាចខ្លាចជាឃាតករជាដើមបាត់បង់ការសិក្សាអាចខ្លាយជាមនុស្សវិកលចរិតឬឆ្កួតជាដើម3តើមានកត្តាអ្វីខ្លះដែលបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍តើអ្នកមានវិធានការយ៉ាងណាដើម្បីបង្ការគ្រោះថ្នាក់ចរាចរណ៍ទាំងនោះកត្តាដែលបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍គឺមិនចេះច្បាប់ចរាចរណ៍មិនគោរពច្បាប់ចរាចរណ៍ប្រើប្រាស់គ្រឿងញៀនឬគ្រឿងស្រវឹងបើកបរហួសល្បឿនកំណត់ពិសេសនៅក្នុងទីប្រជុំជនបើកបរមិនទាន់គ្រប់អាយុប្រើប្រាស់យានយន្តទុកអីវ៉ាន់ឬទំនិញធ្ងន់ហួសកំណត់មិនគោរពសិទ្ធិអតិភិបមិនយកជុលអធិស្ឋានគ្នាធ្វេសប្រហែសមិនបានត្រួតពិនិត្យសុវត្ថិភាពយានយន្តមុនពេលបើកបរបានម៉ត់ចត់រចនាសម្ព័ន្ធមិនសមស្របវិធានការបង្ការគ្រោះថ្នាក់គឺបណ្ដុះបណ្ដាលនិងរៀនច្បាប់ចរាចរណ៍ឲ្យបានទូទាំងប្រទេសដល់គ្រប់ស្រទាប់ប្រជាជនជាពិសេសនៅតាមសាលារៀននិងសហគមន៍ពង្រឹងការគោរពច្បាប់ចរាចរណ៍ឲ្យបានតឹងតែងចាត់វិធានការយ៉ាងតឹងរឹងក្នុងការត្រួតពិនិត្យបានបើកបរនិងមួកសុវត្ថិភាពសម្រាប់អ្នកបើកបរទោចក្រយានយន្តពិន័យដល់យានយន្តដែលផ្ទុកអីវ៉ាន់ឬដឹកមនុស្សធ្ងន់ហួសកំណត់ពិន័យដល់អ្នកបើកបរដែលបើកហួសល្បឿនកំណត់ពិន័យដល់អ្នកបើកបរដែលមិនទាន់គ្រប់អាយុប្រើប្រាស់យានយន្តពិន័យយ៉ាងតឹងរឹងដល់ជនណាដែលមិនគោរពច្បាប់ចរាចរណ៍ពិន័យដល់អ្នកបើកបរដែលប្រើប្រាស់នៅទូរស័ព្ទនៅពេលកំពុងបើកបរយានយន្តគោរពសិទ្ធិអតិភិបនិងយោគយល់អធិស្ឋានគ្នាត្រួតពិនិត្យសុវត្ថិភាពយានយន្តមុនពេលបើកបរឱ្យបានម៉ត់ចត់ជួសជុលស្ថាបនាហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនឱ្យបានសមស្របនិងដាក់សញ្ញាឱ្យបានត្រឹមត្រូវតាមបទដ្ឋានបច្ចេកគតិនៃច្បាប់ចរាចរណ៍ទី4តើប្រាសាទព្រះវិហារត្រូវបានកសាងដោយព្រះមហាក្សត្រណានៅគ្រិស្តសករាជណាតើប្រទេសថៃបានលើកកងទ័ពចូលកាន់កាប់ប្រាសាទព្រះវិហារមកប្រទេសកម្ពុជាវិញនៅឆ្នាំណាហើយត្រូវបានបញ្ចូលជាបេតិកភណ្ឌពិភពលោកនៅថ្ងៃទីខែឆ្នាំណាប្រាសាទព្រះវិហារត្រូវបានកសាងឡើងដោយព្រះមហាក្សត្រ3ចំនួនគឺកសាងលើកទី1ដោយព្រះបាទយសោវរ្ម័នទី1ពីគ្រិស្តសករាជ889ដល់គ្រិស្តសករាជ900កសាងលើកទី2ដោយព្រះបាទសូរ្យវរ្ម័នទី1គ្រិស្តសករាជ1002ដល់គ្រិស្តសករាជ1050កសាងលើកទី3ដោយព្រះបាទសូរ្យវរ្ម័នទី2គ្រិស្តសករាជ1113ដល់1150ប្រទេសថៃបានលើកកងទ័ពចូលកាន់កាប់ប្រាសាទព្រះវិហារមកប្រទេសកម្ពុជាវិញនៅឆ្នាំ2007ប្រាសាទព្រះវិហារត្រូវ
ានអង្គការ UNESCO បញ្ចូលជាបេតិកភណ្ឌពិភពលោកនៅថ្ងៃទី7ខែកក្កដាឆ្នាំ2008នៅទីក្រុងកេបិចប្រទេសកាណាដាវិញ្ញាសាជ្រើសរើសមន្ត្រីរាជការឆ្នាំ2009កម្រិតឧត្តមនិងមធ្យមសម័យប្រឡងថ្ងៃទី28ខែមិថុនាឆ្នាំ2009ចម្លើយវិញ្ញាសាវប្បធម៌ទូទៅរយៈពេល2ម៉ោងទឹកគឺជាជីវិតចូលបញ្ញុលមនុស្សនិងសត្វទាំងអស់ត្រូវការទឹកជាចាំបាច់សម្រាប់បរិភោគនិងផឹកដើម្បីរស់បើខ្វះទឹកតែមួយថ្ងៃឬពីរថ្ងៃនោះមនុស្សនឹងស្លាប់ក្នុងមួយថ្ងៃមួយថ្ងៃមនុស្សយើងម្នាក់ៗត្រូវការទឹកយ៉ាងតិចចំនួន2លីត្រយើងត្រូវការទឹកដើម្បីចម្អិនអាហារនិងដើម្បីងូតសម្អាតកាយប្រចាំថ្ងៃយើងប្រើប្រាស់ទឹកក្នុងការបោកសម្លៀកបំពាក់និងសម្ភារៈប្រើប្រាស់ក្នុងផ្ទះយើងប្រើប្រាស់ទឹកសម្រាប់ដំណើរការបង្គន់អនាម័យយើងប្រើប្រាស់ទឹកសម្រាប់ស្រោចស្រពដំណាំដាំដុះផ្សេងៗនៅជុំវិញគេហដ្ឋានព្រមទាំងដំណាំស្រូវកសិកម្មមានទឹកមានតំបន់បៃតងជុំវិញភូមិធ្វើឲ្យបរិស្ថានមានភាពស្រស់ស្រាយនិងធ្វើឲ្យបរិយាកាសមានភាពស្រស់ថ្លាដូច្នេះទឹកគឺជាជីវិត2ចូលអ្នកធ្វើអធិប្បាយពីទំនាក់ទំនងរវាងអភិវឌ្ឍជនបទនិងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋអភិវឌ្ឍជនបទគឺជាសកម្មភាពមួយឬចម្រុះគ្នាឬក៏ជាយុទ្ធសាស្ត្រមួយដែលត្រូវបានរៀបចំឡើងដើម្បីលើកស្ទួយកម្រិតជីវភាពរស់នៅផ្នែកសេដ្ឋកិច្ចសង្គមគិច្ចរបស់ប្រជាពលរដ្ឋក្រីក្រនៅជនបទវិស័យជាច្រើនមានការពាក់ព័ន្ធដល់ការងារអភិវឌ្ឍជនបទដូចជាគមនាគមន៍កសិកម្មបរិស្ថានអប់រំវប្បធម៌សុខាភិបាលលក្ខរីឯភាពក្រីក្ររបស់ប្រជាពលរដ្ឋជនបទមានមូលហេតុជាច្រើនដែលបណ្ដាលឲ្យមានភាពក្រីក្រគឺប្រជាពលរដ្ឋមានប្រាក់ចំណូលប្រចាំថ្ងៃទាបខ្វះសាលារៀននៅជិតខ្វះផ្លូវគមនាគមន៍ស្លាប់ដោយសារជំងឺច្រើនខ្វះទឹកប្រើប្រាស់ប្រចាំថ្ងៃខ្វះបង្គន់អនាម័យលក្ខប្រជាពលរដ្ឋខ្វះដីបង្កបង្កើនផលដីបង្កបង្កើនផលខ្វះជីវជាតិដីមានមិនទាន់អាចបង្កបង្កើនផលបានខ្វះដើមទុនសម្រាប់ប្រកបមុខរបរវិជ្ជាជីវៈបច្ចេកទេសទំនើបចូលមណ្ឌលកសិករធារាសាស្ត្របច្ចេកវិទ្យាកសិកម្មមិនទំនើបខ្វះការថែទាំសុខភាពអាហារូបត្ថម្ភមិនគ្រប់គ្រាន់បណ្ដាលឲ្យកវិវត្តខួរក្បាលនិងការរីកធំធាត់របស់ក្មេងមិនល្អកម្រិតនៃការអប់រំនិងជំនាញទាបបណ្ដាលឲ្យរោគចំណូលបានទាបគ្រោះធម្មជាតិដែលមានជាអាទឹកជំនន់និងគ្រោះរាំងស្ងួតដូច្នេះមូលហេតុនៃភាពក្រីក្របណ្ដាលមកពីវិស័យជាច្រើនដែលបញ្ហានេះត្រូវបានដោះស្រាយដោយសកម្មភាពនៃការអភិវឌ្ឍជនបទអភិវឌ្ឍជនបទគឺជាមធ្យោបាយដ៏សំខាន់បំផុតសម្រាប់កាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋ3ជួយអ្នកបញ្ញុលអភិវឌ្ឍជនបទប្រកបដោយចីរភាពអភិវឌ្ឍជនបទប្រកបដោយចីរភាពគឺជាសកម្មភាពមួយឬចម្រុះឬជាយុទ្ធសាស្ត្រមួយដើម្បីលើកស្ទួយកម្រិតជីវភាពរស់នៅរបស់ប្រជាពលរដ្ឋទូទៅនៅជនបទដោយមានការថែទាំប្រព័ន្ធគ្រប់គ្រងជាពិសេសឬប្រព័ន្ធអេកូកសិកម្មឬសមត្ថភាពផលិតផលមួយឲ្យមានភាពស្ថិតស្ថេរយូរអង្វែង4តអ្នកដឹកនាំនៃប្រទេសនៃបណ្ដាប្រទេសនានាលើពិភពលោកនិងអង្គការសហប្រជាជាតិបានអនុម័តគោលដៅសហសវត្តសកលឆ្នាំណាគោលបំណងចម្បងនៃគោលដៅសហសវត្តនេះមានអ្វីខ្លះអ្នកដឹកនាំនៃបណ្ដាប្រទេសលើសកលលោកនិងអង្គការសហប្រជាជាតិបានអនុម័តគោលដៅសហសវត្តសកលនៅឆ្នាំ2000គោលបំណងចម្បងនៃការ
កំណត់គោលដៅសហសវត្តសកលនេះគឺគោលដៅអភិវឌ្ឍសហសកលសហសវត្តទី1លុបបំបាត់ភាពក្រីក្រធ្ងន់ធ្ងរនិងភាពអត់ឃ្លានគោលដៅអភិវឌ្ឍសតវត្សទី2សម្រាប់ឲ្យបានជាទូទៅនៃការអប់រំមូលដ្ឋានគោលដៅអភិវឌ្ឍសហសវត្សទី3លើកកម្ពស់សមត្ថភាព gender និងផ្ដល់សិទ្ធិអំណាចដល់ស្ត្រីគោលដៅអភិវឌ្ឍសហសវត្សទី4កាត់បន្ថយអត្រាមរណភាពកុមារគោលដៅអភិវឌ្ឍសហសវត្សទី5លើកសុខុមាលភាពមាតាគោលដៅអភិវឌ្ឍសហសវត្សទី6យុទ្ធសាស្ត្រប្រឆាំងមេរោគអេដស៍ជំងឺអេដស៍គ្រុនចាញ់និងជំងឺផ្សេងទៀតគោលដៅអភិវឌ្ឍសហសវត្សទី7ធានាចេរភាពបរិស្ថានគោលដៅអភិវឌ្ឍសហសវត្សទី8បង្កើតភាពជាដៃគូសកលសម្រាប់កិច្ចអភិវឌ្ឍបើយល់ថាអត្ថបទនេះល្អសូមមេត្តាជួយ Subscribe ក៏ដូចជាចែករំលែកបន្តដើម្បីបង្កើនជាចំណេះដឹងសូមអរគុណ